ធនរដ្ឋីនឹងពេចសម្បត្តិបន្តឈ្នះប៉ុន្តែការដាក់ពន្ទុរបស់អង្គចៅក្រមបង្ហាញពីភាពមិនច្បាស់លាស់ក្នុងអាជីពប្រិមិត្តទស្សនិកជនព្រឹត្តិការណ៍ Debate Hall of King វគ្គ2រៀបចំឡើងដោយស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាតតកដែលមានជំនួបសងសឹករវាងកីឡាករគុណខ្មែរទាំងពីរគឺពេចសម្បត្តិនិងធនវណ្ណានិងមួយប្រកួតទៀតរវាងកីឡាករធនរដ្ឋីនិងខ្លាចាស់សាយកភូមិផានមួងបានបិទបញ្ចប់ទៅហើយកាលពីរាត្រីថ្ងៃទី16ខែមិថុនាឆ្នាំ2024ដោយធនរដ្ឋីនិងពេចសម្បត្តិជាអ្នកទទួលបានជ័យជំនះប៉ុន្តែមហាជននិងអ្នកគ្រប់គ្រងថាការដាក់ពន្ទុរបស់អង្គចៅក្រមកាត់សេចក្តីនៅតែបង្ហាញពីភាពមិនច្បាស់លាស់ក្នុងអាជីពរបស់ខ្លួនការប្រកួតរវាងក្របីព្រៃពេចសម្បត្តិជាមួយនឹងកីឡាករធនវណ្ណាបានបិទបញ្ចប់ទៅពេញ3ទឹកតែមុនជំនួបការប្រកួតមកដល់មានការប្រកាសថាក្នុងករណីប្រកួត3ទឹកស្មើគ្នាគឺគណៈកម្មការចៅក្រមនឹងសម្រេចបន្ថែមទឹកប្រកួតទៀតរហូតរកឃើញអ្នកឈ្នះប៉ុន្តែអ្វីដែលគួរឲ្យហួសចិត្តនឹងទទួលរងនឹងការរិះគន់ពីមហាជននិងអ្នកគ្រប់គ្រងគឺអង្គចៅក្រមទាំង5រូបមិនទាន់ប្រកាសលទ្ធផលប្រកួត3ទឹកផងបែរជាឲ្យពិធីករលើសង្វៀនប្រកាសប្រកួតបន្ថែម2ទឹកទៀតហើយក្រោយមកក៏ប្រកាសថាបន្ថែមតែ1ទឹកវិញភាពមិនប្រកបប្រជានិងមិនច្បាស់លាស់លើការដាក់ពន្ទុនេះហើយបានអស់បន្លាយពេលវេលាប្រកាសលទ្ធផលជាងកន្លះម៉ោងរហូតដល់មានការស្ដីបន្ទោសនិងស្រែកជេរពីសំណាក់អ្នកទៅទស្សនាផ្ទាល់ផងនិងដោយសារការប្រកួតនោះមានការចូលរួមទស្សនាពីប្រធានសហព័ន្ធកីឡាប្រដាល់គុណខ្មែរទើបគណៈកម្មការចៅក្រមសម្រេចប្រកាសលទ្ធផលប្រកល់ជ័យជំនះទៅឲ្យក្របីព្រៃពេជ្រសម្បត្តិជាឯកច្ឆន្ទដោយមិនមានការបន្ថែមទឹកប្រកួតទៀតទេចំណែកឯការប្រកួតរវាងកីឡាករធនរដ្ឋីនិងជើងចាស់ប្រដាល់ថៃសៃយកភូមិផាន់មួងក៏ការដាក់ពិន្ទុនោះមានភាពលំអៀងមិនសុក្រិតយុត្តិធម៌ដែរមែនតើកីឡាករធនរដ្ឋីអាចនឹងត្រូវសន្លប់ធំក្រោមកណ្ដាប់ដៃរបស់កីឡាករសៃយកភូមិផាន់មួងបន្ទាប់ពីខ្លាចចាស់រុកនេះវាយកែងសន្ធប់ចូលពេញផ្ទៃមុខធ្វើឲ្យកីឡាករធនរដ្ឋីវង្វេងវង្វាន់តែអាចនៅក្រុងស្មារតីបានប៉ុន្តែត្រូវលោកអាញាកណ្ដាលបានជួយសង្គ្រោះតាន់ពេលពលគឺការចាប់រាប់8ម្ដងទាំងដែលធនរដ្ឋីនៅមិនទាន់ដួលលើក្ដារតា2នៅឡើយយ៉ាងណាកីឡាករធនរដ្ឋីបានវាយចំគល់ស្គាមទៅលើកីឡាករសៃយកភូមិផាន់មួងវិញនៅ10វិនាទីបន្ទាប់ធ្វើឲ្យលោកអាញាកណ្ដាលរាប់វិញហើយអ្នកទាំងពីរក៏បានបដូរកណ្ដាប់ដៃគ្នាទៅមកពលគឺកីឡាករសៃយកភូមិផាន់មួងវាយចំគោលដៅចេញច្រើនជាងរីឯកីឡាករធនរដ្ឋីមានស្នាមបែករបួសជាច្រើនកន្លែងនៅនឹងលើផ្ទៃមុខតែចុងក្រោយរូបគេបែរជាទទួលបានជ័យជំនះធ្វើឲ្យអ្នកគ្រប់គ្រងរិះគន់មិនសំចៃមាត់ចំពោះការដាក់ពិន្ទុរបស់អង្គចៅក្រមទាំង3រូបដែលផ្ដល់ពិន្ទុឲ្យកីឡាករធនរដ្ឋីឈ្នះខណៈដែលមហាជនថាបើមិនឲ្យសៃយកឈ្នះទេត្រឹមផ្ដល់ឲ្យអ្នកទាំងពីរស្មើគឺស័ក្តិសមបំផុតហើយទោះជាយ៉ាងណាអ្នកគ្រប់គ្រងនិងមហាជនបានបន្តជជែកដេញដោលគ្នាពេញបណ្ដាញសង្គម Facebook និង Telegram កីឡាអំពីការដាក់ពិន្ទុមិនច្បាស់លាស់របស់អង្គចៅក្រមកាត់សេចក្តីដែលធ្វើឲ្យបាត់បង់តម្លៃគុណខ្មែរហើយអាចរងនឹងការសើចចំអកពីមិត្តភ័ក្តិបរទេសដទៃទៀតរួមទាំងថៃផងដែរពួកគេនិយាយថាកន្លងមកយើងតែងតែរិះគន់ចៅក្រមនិងអាជ្ញាកណ្ដាលថៃថាផ្ដល់ពិន្ទុគ្មានភាពសុក្រិតយុត្តិធម៌ប៉ុន្តែបច្ចុប្បន្នគណៈកម្មការចៅក្រមសហព័ន្ធកីឡាប្រដាល់គុណខ្មែររបស់ប្រទេសកម្ពុជាកំពុងចម្លងភាពអវិជ្ជមានទាំងនោះមកទុកខ្លួនឯងជាបណ្ដាបណ្ដាហើយមហាជនបន្តថាអ្វីដែលកាន់តែហួសចិត្តបំផុតនោះគឺគណៈកម្មការចៅក្រមកាត់សេចក្តីឲ្យកីឡាករវាយបន្ថែមទឹកបន្តទាំងដែលលទ្ធផលប្រកួត3ទឹកមិនទាន់ប្រកាសចេញជាផ្លូវការថាស្មើឬក៏ចាញ់ឬក៏ឈ្នះសកម្មភាពទាំងអស់នេះបានបង្ហាញយ៉ាងច្បាស់ពីភាពខ្វះខាត
និងមិនច្បាស់លាស់ក្នុងអាជីពអ្នកដាក់ពិន្ទុរបស់អង្គចៅក្រមនៃសហព័ន្ធប្រដាល់គុនខ្មែរដែលគួរតែមានការកែតម្រូវនិងសិក្សាឡើងវិញអ្នកគ្រប់គ្រងនិងមហាជនបានរិះគន់ក្នុងន័យស្ថាបនាថាបើលោកខើឆៃប្រធានសហព័ន្ធកីឡាប្រដាល់គុនខ្មែរនៅតែបន្តបន្តបែបនេះតទៅទៀតមិនយូរទៀតទេគុនខ្មែរនឹងដាំក្បាលចុះព្រោះតែកីឡាករបរទេសនឹងអស់ជំនឿលើការដាក់ពិន្ទុរបស់អង្គចៅក្រមកាត់សេចក្តីដែលគ្មានភាពយុត្តិធម៌ច្បាស់លាស់និងមានវិជ្ជាជីវៈជាអ្នកជំនាញដាក់ពិន្ទុពិតប្រាកដជាការពិតណាស់ស្មារតីជាតិនិយមត្រូវតែមានប៉ុន្តែយើងក៏ត្រូវយកស្មារតីជាតិនិយមរបស់យើងឈរលើភាពត្រឹមត្រូវដែរមិនគួរយកតម្រាប់តាមក្រុមអាជ្ញាកណ្ដាលនិងអង្គចៅក្រមកាត់សេចក្តីពីផ្ទះលេខ2ដែលយើងធ្លាប់បានរិះគន់គេអីចឹងទេឯណាទៅតម្លៃសច្ចភាពនៃមនុស្សខ្មែរដែលបរទេសធ្លាប់ទទួលស្គាល់ជាសកលថាខ្មែរជាពូជអ្នកជានោះដូច្នេះសរុបសេចក្តីមកក្នុងនាមជាមហាជនស្រឡាញ់គុណខ្មែរនិងជាអ្នកគាំទ្រដ៏ស្មោះត្រង់សូមស្នើសុំទៅលោកប្រធានសហព័ន្ធកីឡាប្រដាល់គុណខ្មែរមេត្តាពិនិត្យមើលលើភាពមិនច្បាស់លាស់នេះឡើងវិញផង។